ដែរនៅក្នុងវគ្គនេះយើងមានព័ត៌មានមួយដែលតកតងទៅនឹងសោភ័ណភាពវិញម្ដងគឺនៅភូមិព្រះដាក់គឺខ្ល้ายជាភូមិដំបងនៃយុទ្ធនាការផ្ទះមួយអំពូលមួយដែលក្រុងនឹងបំពាក់ឲ្យគ្រប់ទាំង 10,000 ខ្នងផ្ទះនៅទូទាំងស្រុកបន្ទាយស្រីនាឆ្នាំនេះការងារដំឡើងអំពូលសូឡាស្វ័យប្រវត្តិជូនតាមផ្ទះនីមួយៗនៅក្នុងភូមិព្រះដាក់សម្រាប់បានសឹងតែ 70% ហើយយុទ្ធនាការផ្ទះមួយអំពូលមួយនៅដំណាក់កាលសាក់លបងដែលមកដល់នៅពេលនេះក្រុមការងារកំពុងតែសស័កសស្រាំរុះរាន់បញ្ចប់ការបំពាក់បំពូលសូឡានៅតាមផ្ទះជូនប្រជាពលរដ្ឋនៅក្នុងភូមិគំរូមួយនេះឲ្យបានមុនដំណាច់ខែមករាតាមផែនការដែលបានកំណត់ទុកលោកខឹមហ្វីណង់ដែលជាអភិបាលស្រុកបន្ទាយស្រីបានបញ្ជាក់ថាមានរឿងដ៏គួរឲ្យភ្ញាក់ផ្អើលមួយដែលឆ្លុះបញ្ចាំងពីការចូលរួមនិងភាពជាម្ចាស់ការរបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងភូមិព្រះដាក់នោះគឺការចូលរួមគាំទ្រពីសំណាក់អ្នកភូមិតាមរយៈការជួយជីករណ្ដៅបង្គោលទម្រអំពូលកັບមេឈើដែលបានបាំងពន្លឺថ្ងៃនិងមានផ្ទះមួយចំនួនធំបានថែមទាំងចេញចំណាយថ្លៃស៊ីម៉ងថ្មល្អិតនិងខ្សាច់សម្រាប់ចាក់នៅការការពារជើងអំពូលដែលខ្លួនឯងទៀតផងបើទោះបីជាក្នុងដំណាក់កាលសាក់លបងនេះពួកគាត់មិនត្រូវបានតម្រូវឲ្យចូលរួមអ្វីនោះឡើយលោកអភិបាលស្រុកបន្ទាយស្រីបានថ្លែងអំណរគុណដល់អ្នកភូមិនៅភូមិព្រះដាក់ចំពោះស្មារតីចូលរួមស្រឡាញ់ប្រយោជន៍រួមនិងមានភាពស្រស់គ្នាជាសហគមន៍លោកអភិបាលស្រុកបន្ទាយស្រីបានបន្តថាបើទោះបីជាមានបញ្ហាមួយចំនួនតែលោកសប្បាយចិត្តនៅពេលដែលអ្វីៗដំណើរការទៅដូចជាការរំពឹងទុកប្រភេទអំពូលភ្លឺគ្រប់គ្រាន់ចំពោះដងតម្រខ្ពស់និងរឹងមាំសំល្មមជាពិសេសប្រជាពលរដ្ឋមានការសាទរពេញចិត្តចំពោះយុទ្ធនាការនេះដោយមើលឃើញពីអត្ថប្រយោជន៍ផ្ទាល់ដល់ផ្ទះរបស់ពួកគាត់ផងដែរក៏ដូចជាប្រយោជន៍រួមដល់ភូមិទាំងមូលផងដែរលោកខឹមហ្វីណង់អភិបាលស្រុកបន្ទាយស្រីក៏បានបន្តថាលោកក្រុងនឹងឲ្យក្រុមការងារកែសម្រួលនិងបញ្ចប់ការដំឡើងគ្រប់ផ្ទះទាំង518នៅក្នុងភូមិព្រះដាក់ទាំងមូលត្រឹមដំណាច់ចុងខែមករានេះហើយនឹងធ្វើការវាដំឡៃជាមួយនឹងលទ្ធផលនៃភូមិសាក់លបងមួយនេះមុននឹងបន្តអនុវត្តនៅក្នុងភូមិឃុំដតីទៀតបើមិនមានអ្វីប្រែប្រួលនោះទេលោកសង្ឃឹមថាយើងនឹងឈានទៅដល់ការសម្រេចបាននៅផ្ទះទាំង 10,000 ខ្នងនៅទូទាំងស្រុកបន្ទាយស្រីនៅក្នុងឆ្នាំ2020នេះតាមផែនការដែលបានគ្រោងទុកសូមបញ្ជាក់ថាយុទ្ធនាការផ្ទះមួយអំពូលមួយគឺជាគំនិតបដិសេធដើមរបស់រដ្ឋបាលស្រុកបន្ទាយស្រីនៅក្នុងគោលបំណងកាត់បន្ថយនៅគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកនិងបង្កើននៅសវត្ថិភាពភូមិឃុំនៅពេលយប់តាមរយៈការជំរុញឲ្យមាននៅអំពូលបំភ្លឺមួយយប់ទល់ភ្លឺនៅគ្រប់ផ្ទះនីមួយៗនិងនៅគ្រប់ទីកន្លែងនៅក្នុងស្រុកយុទ្ធនាការនេះមានការចូលរួមឧបត្ថម្ភដោយផ្ទាល់ពីសំណាក់សប្បុរសជននានាថវិកាបដិភាកជាមួយនឹងប្រជាពលរដ្ឋនិងការរៃអង្គាសទៅតាមប្រភពផ្សេងៗផងដែរ